ហើយនឹងអស់គ្នាឥឡូវយើងមកធ្វើប្រហិតត្រីចំហុយមីសួរស្នូលពងទាប្រៃហើយគ្រឿងផ្សំវាមានប្រហិតត្រីឆ្លាតមីសួរពងទាប្រៃស្លឹកខ្ទឹមស្ករសម្សៅស៊ុបអំបិលម្រេចប្រេងខ្យងថែមមីសួររីកសិនហ្នឹងយើងលាយគ្រឿងផាត់យើងមកខ្ញុំដាក់អំបិលកន្លះស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេស្ករស2ស្លាបព្រាកាហ្វេម្រេច1ស្លាបព្រាកាហ្វេប្រេងខ្យងក៏2ស្លាបព្រាកាហ្វេហើយចូលវាសក់ផាត់ត្រីរបស់ខ្ញុំនឹង4ខាំណាវាយវាហាប់ណែនចូលគ្នាណាឲ្យសាច់វាហាប់ឡើយវាទុនណាយើងស្រង់ជិះពីទឹកឥឡូវយើងកាត់វាជាកណាត់តិចតួចចឹងវាសក់ចូលនេះសពយើងយកស្លឹកខ្ទឹមមកដាក់មកច្របល់វាមកទុកវា5ទៅ10នាទីដើម្បីវាចូលជាតិល្អជាងហ្នឹងយើងមកបកពងទាប្រែយើងណាយកតែពងក្រហមនេះដំបូងយើងផ្សំដៃយើងសិនជាមួយទឹកសិនណាកាត់មកយើងយកផិតយើងមកដុំពីខាងចុងហើយយើងផ្សំទឹកឲ្យជាប់ណាកុំឲ្យវាជាប់ជាមួយនឹងប្រហិតយើងណាព្រោះកាលណាយើងអត់ផ្សំទេវាជាប់មិនសមដៃឯងCái này còn thật mà. Đặt vô trong hôi thôi.
tập dương phu hết á vô vô vì mà chồng hơi nó dạ bê và phay để sam sầm tí nè là bay vì trận nổ 30 នាទីណាវាឆ្អិនហើយយើងបិទភ្លើងមកសងវាដាក់ចានតំណង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Sạch đang suốt mỏng á. Nè đừng có khi à xạ thôi nhằm bàn. Con sẵn đạp ca tư sẵn bọn nè đừng có khi chúc video rồi tí nào. Bye bye.